ឥឡូវនេះយើងមកមើលរបស់លេងថ្មីបងប្អូនឲ្យកូនរបស់លេងថ្មីទើបតែមកដល់ទិញហៃពីកេះមកក្តៅក្តៅមិនដែរយប់ហើយបងប្អូនម៉ោង10យប់ហើយអញ្ចឹងយើងក៏ដំឡើងពេលយប់ហ្នឹងឲ្យហើយទៅអានេះថ្លៃខ្សែយន្តហោះណាយន្តហោះហ្នឹងមានតម្លៃថ្លៃបើសិនជាអត់យកយន្តហោះហ្នឹងធូរថ្លៃតែយន្តហោះហ្នឹងដាក់ថ្មមានចម្រៀងអញ្ចឹងណាបងប្អូនប៉ុន្តែគ្រាន់តែចម្រៀងជាភាសាចិនហើយនឹងភ្លេងអីព្រោះ OK ដែរហើយយើងមើលគ្រឿងនេះគុំអត់ចង់ចេញមើលតាមទូរស័ព្ទបានគុំបានគុំបដាបដាអញ្ចឹងមកនិយាយថាមានកូនគុំវិញបងប្អូន10មិន10ទិញមុងគុំមុងដល់យប់ជ្រៅអញ្ចឹងទៅឥឡូវគុំហើយហើយគុំហើយយកទៅ surprise កូនដាក់នៅក្នុងមុងចាំកូនពេលកូនភ្ញាក់បានលេងតែម្ដងប៉ុន្តែបងប្អូនអ្វីដែលមិននឹកស្មានដល់ទីទៀតបងប្អូននឹងបានឃើញបងប្អូនពីដំបូងទិញមកនឹកថាគីឡូកូនមកចេះធាក់អត់ចេះប្រើទេមិនទៅឃើញកូនគេធាក់អីចឹងណាដល់ពេលហើយលេងមានអីនេះបងប្អូនកេះជើងតិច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 ហើយម៉ោងនេះមិនម៉ោងថ្ងៃទេណាម៉ោង3យប់បងប្អូនងើបមកគេឆ្ងល់របស់លេងថ្លៃគេឆ្កឹះតមកលេងដោះភួយឲ្យលេងមកទៅហឹងហ្មងបងអើយគ្មានប្រណីទេធាក់មួយទំហឹងមួយទំហឹងធាក់តាំងពីយប់ដល់ថ្ងៃទៅព្រឹកធាក់រហូតនេះតេស្តលើកដំបូងបងប្អូនហើយនឹកថាអត់ចេះទេមើលម៉ោង3កន្លះធាក់គ្មានប្រណីព្រឹកលំឡើងដូចចិត្តទៀតបងប្អូនហើយនិយាយថាធាក់ចាក់និយាយថាយើងទិញមកយើងអត់ដឹងថាភ្លេងបើកបទចម្រៀងកន្លែងណាទេកូនធាក់រហូតដល់ចេញបទចម្រៀងបដូរបានអីបាននៅកន្លែងមេជើងគេធាក់ហ្នឹងកន្លែងហ្នឹងមានកន្លែងបដូរបទចម្រៀងអញ្ចឹងគាត់ធាក់ខ្ទេចធាក់ទេធាក់អស់ហើយបានធាក់អញ្ចឹងក៏ស្រួលម្យ៉ាងដែរយើងអត់សូវហត់គាត់រវល់នឹងការធាក់ការលេងរបស់ឧបករណ៍គាត់ហ្នឹងហើយយើងក៏ធូរម្យ៉ាងគាត់ថាធាក់ផ្អៀងអស់ហើយដល់ពេលផ្អៀងអញ្ចឹងទៅយើងយកអានោះមកទុកប៉ុន្តែស្រាប់តែទុកមិនបានយើងត្រូវដាក់អីកលជំនួសវិញហើយថ្ងៃបន្ទាប់មកទៀតនេះបានថ្ងៃទី2ហើយធាក់ដូចគ្នាផឹកលំឡើងប៉ុន្តែយើងត្រូវកលដោយសារតែធាក់អានឹងរហូតដល់ទៀតហើយធាក់ពុកទៀតម្ដងនិយាយថាជើងខ្លាំងហើយធាក់ទៅហើយធាក់ធ្ងន់ធ្ងរតែម្ដងមានប្រណីទេអញ្ចឹងបងប្អូនត្រូវការទិញឲ្យកូនទៅជួយឲ្យអ្នកទិញបែបនេះក៏បានដែរអាចជួយក្មេងលេងសប្បាយ។